បានមកហូមកផ្លែតបានមកសន្ធូកឬសូរសភូភូសូរតភូភូខ្ញុំតន់ជើងក្លើបរំអណ្ដាល់មកកូនលឺឡើងកូនខ្លួនឯងចំខ្ញុំទៅដល់ឃើញកូនខ្ញុំអត់ស្រែកខ្ញុំអត់ចេញទេខ្ញុំចិត្តបោះអត់មានតែមើលកូនតែខ្ញុំឈប់កន្ត្រំជើងត្រំដែរនៅកណ្ដាលថ្នល់ញាក់ភ្លៀមបុកភ្លៀមញាក់ភ្លៀមទៅដល់កចេតកូនអស់លិញក៏បេតកងក៏ដល់ផ្លោកក៏បេកក្បាលនេះហូខូមកទីត្រកបេកក្បាលស្លាប់មុនគីមុនអាពួកមុនមុននោះទីបុកដួលអស់ហើយដល់ដួលអស់ហើយវាថាអ្នកស្រុកអើយឡានបុកកូនអើក្មេងច្រើនណាស់បានវាយាយថៃក្រោយមកកូនវិញក្រោយគេកូនអត់ទៅចាំជុំរួមគ្រូបានត្រឹមតែសោកស្ដាយស្រណោះកូនកូនរបស់ខ្លួនដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដ៏ប្រឡាញ់នេះដែលបង្កដោយអ្នកបានអោស្រវឹងស្រាអ្នកកូនមិនចង់លើកចំតែមានមើលមើលទៅនឹករហូតមកទល់ពេលនេះគ្រូសាជុំរួមគ្រូទាំងអស់ហាក់ស្រមៃនៅនឹងភ្លេចនៅព្រឹត្តិការណ៍ដ៏សោកនាដកម្មនេះគេខំរៀនគេថាម៉ែខ្ញុំរៀនតែ3ឆ្នាំទៀតពិនរៀនសិស្សហើយម៉ែកូនអើកកចង់ធ្វើគ្រូបរៀនកូនរៀនកូនរៀនថ្នាក់ទី5ពួកខ្ញុំនៅគ្នារត់តាមកត់ទៅរៀនចង់ទៅរៀនពេលដល់បានរៀនហើយបងស្លាប់ចោលការបណ្ដោយឲ្យមានការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគ្រប់ទម្រង់និងការគ្មានច្បាប់គ្រប់គ្រងគ្រឿងស្រវឹងនៅកម្ពុជាគឺជាឫសគល់ធ្វើឲ្យប្រជាជនវង្វេងស្មារតីសេពសូរាយ៉ាងជោគជាំដែលនាំឲ្យកើតបញ្ហាទាំងនេះគ្រឿងស្រវឹងសូមផ្អាកផ្សាយទៅព្រោះប្រជាជនសប្តាហ៍នេះជាផ្សាយជាតិផឹកចង់បានរង្វាន់ចង់បានរង្វាន់ផឹកផងស្រវឹងផងផឹកផងស្រវឹងផងរង្វាន់ផងឲ្យលុយជាតិអស់អត់ខ្ញុំសូមឲ្យស្រុកយើងមានច្បាប់មានទម្លាប់ការផ្សព្វផ្សាយពាណិជ្ជកម្មស្រាសប្តាហ៍គឺវាធ្វើឲ្យអ្នកផឹកផឹកកាន់តែច្រើនក្នុងនាមខ្ញុំជាគ្រូក៏ដូចជាប្រជាពលរដ្ឋក្នុងស្រុកក្នុងឃុំម្នាក់នឹងសំណូមពរឲ្យរដ្ឋាភិបាលជួយបង្កើតច្បាប់មួយដើម្បីរឹតបន្តឹងការផ្សព្វផ្សាយពាណិជ្ជកម្មស្រាដើម្បីចូលរួមទាំងអស់គ្នាក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងដោយសារគ្រឿងស្រវឹងមានតែច្បាប់ត្រួតពិនិត្យគ្រឿងស្រវឹងទេទើបមានប្រសិទ្ធភាពបំផុតដើម្បីបង្ការកុំឲ្យមានជនរងគ្រោះនិងបញ្ហាទាំងអស់នេះបាន